កម្មនយ័យមិនពិតពីអ្នកដតីការនយ័យមិនពិតពីអ្នកដតីគឺផ្ដាល់នៅភៀបអយុធធរចំពោះគេ បើទោះជាថាយើងនិយាយបំផ្លើសក្នុងន័យល្អក៏មនុស្សល្អគេមិនចង់បានបំផ្លើសអ៊ីចឹងដែរហើយបើសិនជាយើងនិយាយបំផ្លើសក្នុងរឿងមិនល្អគឺនិយាយមូលបង្កាច់បង្ខូចជាដើមនោះគឺធ្វើឲ្យមានការឈឺចាប់ខ្លាំងណាស់យើងប្រៀបធៀបវិញថាបើគេមូលបង្កាច់យើងឬក៏ពលិសយើងក្នុងផ្លូវអាក្រក់តែយើងឈឺចាប់ប៉ុណ្ណាដូច្នេះហើយកុំឲ្យអនដាតរបស់យើងវាខ្លាយទៅជាអនដាតពឹសដែលធ្វើឲ្យអ្នកដទៃមានការឈឺចុកចាប់ពើបផ្សា ហើយខ្លះទៀតធ្វើឲ្យខូចកិត្តិយសនិងប៉ះពាល់ទៅដល់សេចក្តីថ្លៃថ្នូររបស់គេការនិយាយមិនពិតនេះវាមានអត្តពលអាក្រក់ទៅដល់គេហើយมันត្រឹមតែប៉ុណ្្នឹងទេខ្លួនឯងនឹងក៏មានអត្តពលអាក្រក់ដែរការនិយាយមិនពិតនឹងបានន័យថាជាការនិយាយមூលបង្កាច់សតិសំបញ្ញ្យខ្លួនឯងមூលបង្កាច់ខួរក្បាលខ្លួនឯងទេបំផុតធ្វើឲ្យខួរក្បាលខ្លួនឯងអាចមានការជឿទុកចិត្តមកលឺខ្លួនឯងទេហើយបន្តបន្តទៀតធ្វើឲ្យអ្នកដេតី អាចមានការជឿជាក់មកលើខ្លួនហើយចង់ក្រោយអ្នកដតីបានត្រឹមតែបាត់បង់ជំនឿចិត្តនិងស្អប់ខ្ពើមតែបំណងហើយបើការនិយាយខ្លះទៀតវាប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់គេគេចាត់វិធានការតាមផ្លូវច្បាប់ពេលនោះទៅពើឡើងឃើញថាការនិយាយរបស់យើងដែលជាការនិយាយមិនពិតវាបង្កໄសក្តីអន្តរាយទៅដល់អ្នកដតីផងនិងដល់ខ្លួនឯងផងបើមិនយើងជាមនុស្សដែលមានសតិសੰបញ្ញៈវិញណាពេលដែលយើងនិយាយអាក្រក់ពីអ្នក ត َيْ ដោយមិនប៉ាត់គឺថាដូចមានអារម្មណ៍ថាឬសម្បល់ខ្លួនឯងខ្មាស់ខ្លួនឯងណាស់ខ្មាស់ខ្លួនឯងជាងអ្វីៗទាំងអស់ព្រោះយើងបានដឹងការប៉ាត់វាយ៉ាងណា ដល់តែពេលយើងហាហាការมันပឹតអ្នកដតៃអាចគេมันដឹងសម័យខ្លួនគេគេដឹងតាអ្វីដែលជាអ្នកអ្នកដែលដឹងពិតប្រាកដមុនគេបំផុតនោះគឺសតិសម្បញ្ញៈរបស់យើងនេះពេលព្រោះសតិសម្បញ្ញៈរបស់យើងវានៅឈោសម្លឹងមើលយើងរហូតហ្នឹងដល់ពេលយើងនិយាយมันပឹតសតិសម្បញ្ញៈរបស់យើងឈោសម្លឹងមើលយើងរួចហើយវាគិតថាណែអាក្បាលខូចអាក្បាលខូចម៉េចទៅមូលបង្កាច់គេអ៊ីចឹងម៉េចនិយាយมันပឹតអ៊ីចឹងម៉េចក៏ខកអ៊ីចឹងមិនបានខូចម្លេះគិតមើលមើលខ្មាស់ខ្លួនឯងហេបើអ្នកដែលមានសតិ សੰបញ្ញាញមានឥរដំកតេមានមនេសការពិតមែនខ្មាស់ខ្លួនឯងខ្លាំងណាស់ខ្មាស់ជាងនរណានរណាទាំងអស់